ចាជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាយើងមកជួបគ្នានៅក្នុងវីដេអូថ្មីមួយទៀតបងប្អូនចាដែលវីដេអូថ្មីនេះខ្ញុំមកចែករំលែកមេរៀនពីការហាក់បានសម្រេចនិងការហាក់មិនបានសម្រេចចាសម្រាប់មេរៀនការហាក់បានសម្រេចនិងមិនបានសម្រេចនេះបងប្អូនត្រូវរំលឹកទៅរូបមន្តបាជើរបស់យើងវិញថានៅក្នុងវិជ្ជាបាជើនេះសម្រាប់ការហាក់ដែលបានសម្រេចលុះត្រាតែមានរដូវកាលគ្រប់គ្រងចាការហាក់បានសម្រេចលុះត្រាតែចំរដូវកាលមានរដូវកាល support ទើបការហាក់ហ្នឹងវាបានសម្រេចមិនមែនបានន័យថាគ្រាន់តែឃើញសត្វពីរត្រូវគ្នាឬក៏រិស័យខាងលើពីរហាក់ត្រូវដូចថាត្រូវគ្នាយើងរាប់ថាបានសម្រេចទាំងអស់ហេចាយើងមើលទៅលើតួខែរដូវកាលនេះដែរចាបងប្អូនថារដូវកាលហ្នឹងគាត់ការចំខែណារដូវកាលហ្នឹងចំធាតុដែលហាក់ប្រែហើយនឹងអត់ចាអញ្ចឹងសម្រាប់ត្រាំងបាជឺដែលខ្ញុំលើកយកមកបង្ហាញជូនបងប្អូននេះជាត្រាំងបាជឺរបស់ភ្ញៀវដែលខ្ញុំមើលឲ្យគាត់ម្សិលមិញហើយម្ចាស់ត្រាំងបាជឺគាត់ជាអ្នកហ៊ានបាជឺដែរហើយទៅគាត់ក៏ធ្លាប់មើលបាជឺពីមុនមកដែរចាហើយគាត់រាប់ពងទៅឃើញបាជឺរបស់គាត់រើមាំហើយសម្រាប់តារាងរបស់គាត់នេះវាយចូល app 1 2 3ហ្នឹងគឺឃើញបាជឺរើមាំទាំងអស់ដល់ពេលមកមើលបាជឺមួយខ្ញុំខ្ញុំទៅជាថាបាជឺរបស់គាត់ខ្សោយអញ្ចឹងមូលហេតុអីបានជាខ្សោយចាកន្លែងនេះជាចន្លោះខ្វះខាតរបស់គាត់គឺគាត់ភ្លេចទៅមើលមើលលើការហាក់នៅក្នុងរិស័យខាងលើរបស់គាត់ណាចាអញ្ចឹងទៅគាត់ឲ្យបន្ទុកខុសមួយចាអញ្ចឹងបងប្អូនចាប់ផ្ដើមមើលពីតារាងដែលខ្ញុំលើកយកមកបង្ហាញនេះហើយទៅមួយទៀតអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាបងប្អូនកុំកុំដូចថាផ្ដោតទៅលើ app ដែលដូចថាបង្ហាញថាបាជឺរឹងមាំឬខ្សោយខ្លាំងពេកណាព្រោះ app នៅមានចន្លោះខ្វះខាត app នៅមានថ្លឹងថ្លែងបាជឺខុសចាបងប្អូនអញ្ចឹងខ្ញុំបញ្ជាក់ប្រាប់ថាអឺដែលយើងថ្លឹងថ្លែងបាជឺមួយមួយហ្នឹងបើសម្រាប់ខ្ញុំនេះខ្លួនឯងនេះគឺខ្ញុំធ្វើការងារហ្នឹងគឺខ្ញុំថ្លឹងថ្លែងបាជឺភ្ញៀវទៅតាមចំណេះដឹងជំនាញដែលខ្ញុំរៀនមកចំណេះដែលខ្ញុំរៀនមកចាខ្ញុំអត់ផ្ដោតទៅមើល app ថាបាជឺរឹងមាំខ្សោយអីទេព្រោះ app នៅខាងថៃក៏ដោយខាងខ្មែរក៏ដោយនឹងមានចន្លោះខ្វះខាតពាក់ព័ន្ធជាមួយនឹងការហាក់ពាក់ព័ន្ធជាមួយនឹងរិស័យពិសេសផ្សេងផ្សេងអាចនឹងមានខុសចាឲ្យប្រើធាតុត្រូវការខុសអញ្ចឹងណាចាអញ្ចឹងយើងថ្លឹងថ្លែងតាមចំណេះយើងវិញទើបត្រូវចាហើយជារូបមន្តដែលយើងរៀនមកហ្នឹងយើងមើលទៅយើងបញ្ជាក់ជាមួយនឹងអីដែលយើងរៀនមកចាហើយសម្រាប់ការដែលថ្លឹងថ្លែងបាជឿនេះទៀតបើសិនជាយើងដូចថាអត់ច្បាស់ជាមួយនឹងការហាក់សម្រាប់មិនសម្រាប់នេះទេវានឹងមានអតិពលតកិច្ចទៅដល់ដែលថាយើងមើលបាជឺរឹងមាំឬខ្សោយហើយតកិច្ចទៅដល់ធាតុត្រូវការដែលយើងប្រើនឹងទៀតអាចនឹងប្រើធាតុត្រូវការនឹងខុសចាហើយសម្រាប់ត្រាំងបាជឺរបស់គាត់ដែលខ្ញុំមើលដែលខ្ញុំមើលម្សិលមិញហ្នឹងម្ចាស់ត្រាំងគាត់ថាគាត់ប្រើធាតុដីធាតុមាសធាតុទឹកហ្នឹងមកច្រើនឆ្នាំហើយហើយដល់ពេលមកមើលជាមួយខ្ញុំខ្ញុំឲ្យប្រើធាតុឈើធាតុភ្លើងគាត់កើតចម្លែកក្នុងចិត្តប៉ុន្តែខ្ញុំបានបកស្រាយខ្ញុំបានប្រាប់ពីមូលហេតុអស់ហើយថាមកពីហេតុអីបានទៅជាអញ្ចឹងជាអញ្ចឹងណាហើយមួយទៀតតារាងរបស់គាត់ខ្ញុំឃើញថាវាស័ក្តិសមជាមួយនឹងការដែលខ្ញុំលើកយកមកបង្ហាញបងប្អូនហើយបន្ថែមដូចថាបញ្ជាក់បន្ថែមជាមួយនឹងមេរៀនដែរការហាក់បានសម្រេចមិនបានសម្រេចនឹងចាស័ក្តិសមលើកយកមកបង្រៀនបង្ហាញបន្ថែមណាតែខ្ញុំក៏សូមម្ចាស់តារាងបាជឺហ្នឹងយកមកចែកតម្លៃជាមេរៀនជូនបងប្អូនទាំងអស់គ្នាគាត់ OK ម្ចាស់តារាងបាជឺគាត់ថាអត់អីទេបងយកទៅចែកតម្លៃទៅដើម្បីបានចេះទាំងអស់គ្នាចាបងប្អូនអញ្ចឹងបងប្អូនចាំផ្ដើមមើលទៅលើតារាងបាជឺរបស់គាត់ម្ចាស់តារាងបាជឺគាត់មានតួខ្លួនជាភ្លើងយ៉ាងចាភ្លើងព្រះអាទិត្យអញ្ចឹងសម្រាប់ការដែលឲ្យបន្ទុកទៅអ្នកតួខ្លួនភ្លើងបូកនេះគឺយើងឲ្យបន្ទុកទៅធាតុកកើតហើយនៅធាតុដូចខ្លួនធាតុកកើតភ្លើងគឺឈើហើយធាតុដូចខ្លួនមួយភ្លើងហ្នឹងគឺភ្លើងចាអញ្ចឹងសម្រាប់ការដែលឲ្យបន្ទុកខុសគ្នាចេះតិចទៀតបើនៅខាងខ្មែរយើង4បន្ទុកឡើងយើងរាប់ថាបាជឺរឹងមាំដែលខ្ញុំរៀនពីថៃមកវិញនោះ5បន្ទុកឡើងបានបាជឺរឹងមាំប៉ុន្តែនៅថៃគេរាប់គេឲ្យបន្ទុកនៅតួ DT មួយទៀតអញ្ចឹងណានៅខាងខ្មែរយើងគេឲ្យបន្ទុកនៅតួថ្ងៃរិស័យលើហ្នឹងទេអញ្ចឹងបើយើងគិតមក4បន្ទុក5បន្ទុកហ្នឹងវាដូចតែគ្នាទេចាបងប្អូនហើយសម្រាប់ត្រាំងបាជឺរបស់គាត់នេះដែលគាត់គិតថាបាជឺរបស់គាត់ជាប្រភេទបាជឺរឹងមាំហ្នឹងគឺគាត់ឲ្យបន្ទុកទៅតួឆ្នាំ1តួខែរិស័យខាងលើ1តួម៉ោងរិស័យលើ1រិស័យក្រោម1ចាហើយគាត់ឲ្យបន្ទុកទៅតួចនេះទៀតព្រោះដោយសារគាត់ថាមមីហើយនឹងចត្រូវគ្នាប្រែធាតុភ្លើងអញ្ចឹងគាត់ឲ្យពីរនឹងហាក់គ្នានឹងគាត់ឲ្យបន្ទុកទៅធាតុដីចនេះមួយទៀតអញ្ចឹងដែលត្រង់នេះគាត់យល់ថាបាជើរបស់គាត់រឹងមាំគាត់ប្រើធាតុដីធាតុមីធាតុទឹកមកនៅច្រើនឆ្នាំហើយហើយសម្រាប់ការដែលមកមើលបាជើជាមួយនឹងខាងខ្ញុំខ្ញុំបញ្ជាក់ប្រាប់គាត់ច្បាស់ថាបាជើរបស់គាត់ជាប្រភេទបាជើខ្សោយទេព្រោះនៅក្នុងតារាងបាជើរបស់គាត់មានតួហាក់រិស័យខាងលើនេះចាបងប្អូនឈើដកជាមួយនឹងមាសបូកអ៊ីកានេះចាបងប្អូនឈប់ឈប់ខ្ញុំគង់ឲ្យចាអ៊ីកាហាក់គ្នាប្រែធាតុមាសហើយម្ចាស់តារាងបាជើកើតនៅក្នុងខែរកាចាបងប្អូនឃើញទេចាអ៊ីកាហាក់គ្នាប្រែធាតុមាសឈើដកមួយមាសបូកហាក់គ្នាប្រែធាតុមាសចំរដូវកាលដែលយើងហៅថារដូវកាល support រដូវកាលគ្រប់គ្រងហ្នឹងគឺយើងមើលតួខែហ្នឹងតួរដូវកាលណាចាអញ្ចឹងឈើដកមួយមាសបូកហាក់គ្នា នៅក្នុងខែរកាយើងរាប់ថាហាក់បានសម្រេចអញ្ចឹងសម្រាប់ដែលថាថងគាត់ឲ្យបន្ទុកនៅកន្លែងតួខែរិស័យខាងលើមកបន្ទុកមុននេះហ៎ចាបាទខ្ញុំខ្ញុំមិនឲ្យបន្ទុកទេព្រោះដោយសារមាសសុំទោសឈើដកហ្នឹងវាបានទៅហាក់ជាមួយនឹងមាសបូកបាត់ហើយកន្លែងហ្នឹងអត់បានបន្ទុកទេចាបងប្អូនចាយើងអត់ឲ្យបន្ទុកទៅកន្លែងតួខែឈើដកហ្នឹងទេចាអញ្ចឹងសម្រាប់ការដែលឲ្យបន្ទុកគឺខ្ញុំឲ្យបន្ទុកទៅតួឆ្នាំរិស័យក្រៅមួយតួ DT មួយអានេះខ្ញុំហេតុពីថៃខ្ញុំឲ្យបន្ទុកតួ DT ណាចាហើយនឹងតួម៉ោងមួយហើយនឹងតួតួម៉ោងហ្នឹងរិស័យលើក្រោមឲ្យមកបន្ទុកមកបន្ទុកចាអញ្ចឹងបាន1 2 3 4ចានៅខាងដែលខ្ញុំហេពីថៃមកអឺ4បន្ទុកបាជើខ្សោយនៅខាងខ្មែរយើង3បន្ទុកបាជើខ្សោយចាអញ្ចឹងបាជើរបស់គាត់ជាប្រភេទបាជើខ្សោយព្រោះដោយសារនៅក្នុងតារាងមានការហាក់រវាងរិស័យខាងលើ ជាឈើដកជាមួយនឹងមាសបូកហាក់ចំរដូវកាលចាយើងហៅថាហាក់សម្រាប់ឈើដកអត់បានបន្ទុកទេអញ្ចឹង4បន្ទុកបាជើខ្សោយត្រូវប្រើធាតុឈើធាតុភ្លើងហើយមួយទៀតនៅក្នុងតារាងបាជើហ្នឹងម្ចាស់តារាងផ្ទាល់ដែលថាគាត់រៀនដែរហ្នឹងគាត់ឲ្យបន្ទុកនៅតួចនេះដោយសារគាត់ថាមមីមួយចហាក់គ្នាប្រែធាតុភ្លើងអញ្ចឹងវានឹងជួយតួ DT របស់គាត់ហ្នឹងឲ្យរឹងមាំច្បាស់ណាស់ចាប៉ុន្តែបងប្អូនមើលនេះមមីជាមួយនឹងចហាក់គ្នាប៉ុន្តែម្ចាស់តារាងគាត់មានខែកំណើតរបស់គាត់ហ្នឹងជារកាចាយើងហៅថាហាក់អត់បានសម្រេចហាក់អត់ចំរដូវកាលមិនមានរដូវកាលគ្រប់ត្រូលចាបើសិនជាតួមមីមួយចនេះហាក់គ្នាប៉ុន្តែគាត់កើតចំខែម្សាញ់ខែមមីហ្នឹងណាអាហ្នឹងមិនហៅថាហាក់បានសម្រេចហើយបាជើរបស់គាត់ពិតជារឹងមាំពិតប្រាកដមែនប៉ុន្តែបាជើរបស់គាត់នេះមានមមីចហាក់គ្នាមែនប៉ុន្តែខែរកាខែអត់ support រដូវកាលអត់ support ផងអញ្ចឹងហាក់អត់បានសម្រេចទេចាដែលហាក់សម្រេចនោះគឺហាក់សម្រេច design color នេះទេនេះចាចំរដូវកាលអញ្ចឹងបាន1 2 3 4បន្ទុកចាបាជើរបស់គាត់ជាប្រភេទបាជើខ្សោយហើយទៅម្ចាស់ត្រាំបាជើអឺសម្រាប់បាជើខ្សោយបាជើរឹងមាំយើងមានវិធីសម្គាល់ទៅលើអត្តចរិតបុគ្គលិកលក្ខណៈរបស់បុគ្គលទៀតណារបស់ម្ចាស់ត្រាំបាជើខ្ញុំមើលទៅអតីតកាលឲ្យគាត់ហើយឲ្យគាត់សង្កេតមើលពីអត្តចរិតរបស់គាត់វិញចាគាត់ថាគាត់ត្រូវជាមួយនឹងបាជើខ្សោយច្រើនជាងចាត្រូវជាមួយនឹងបាជើខ្សោយច្រើនជាងយើងតេស្តជាច្រើនជាមួយគាត់គាត់ទទួលស្គាល់ថាគាត់ត្រូវជាមួយនឹងបាជើខ្សោយច្រើនជាងពិតមែនហើយកន្លែងនេះដែរសង្ឃឹមថាបងប្អូននឹងយល់ពីការហាក់បានសម្រេចមិនបានសម្រេចហើយវាមានឥទ្ធិពលទៅលើការដែលថ្លឹងថ្លែងបាជើរឹងមាំឬខ្សោយហើយនឹងមានឥទ្ធិពលទៅលើការដែលហោធាតត្រូវការធាតត្រូវប្រើចាបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូនយល់ជាមួយនឹងការហាក់បានសម្រេចមិនបានសម្រេចនេះហើយមួយទៀតសម្រាប់បងប្អូនដែលមើលបាជើជាធម្មតាខ្ញុំអត់ដឹងថាបងប្អូនប៉ុន្មានភាគរយទេដែលបដោតទៅលើដូចថា app ណាចាអញ្ចឹងទាញចិត្តត្រឡប់មកវិញតិចថាយើងកុំបដោត100%ទៅលើ app ព្រោះនៅមានចន្លោះខ្វះខាតចាដែលថ្លឹងថ្លែងខុសឲ្យធាតត្រូវការប្រើខុសដូចគ្នាខ្ញុំនៅតែណែនាំឲ្យថ្លឹងថ្លែងបាជឺទៅតាមចំណេះជំនាញដែលយើងរៀនមកចាបងប្អូនហើយមួយទៀតសម្រាប់ត្រាំងបាជឺរបស់គាត់ដែរម្ចាស់ត្រាំងបាជឺអឺមានខងបួងឡើង3តួក្នុងត្រាំងបាជឺចាបងប្អូនបើមើលពីតួឆ្នាំមាសបូកលើមមីខងបួងរបស់គាត់នឹងធ្លាក់ចំសัตว์ចកលហើយដល់ពេលបើមើលពីតួថ្ងៃភ្លើងបូកលើចនេះវិញខងបួងរបស់គាត់នឹងទៅចំសัตว์មមីមម៉ែចាបងប្អូនហើយគាត់មានខងបួងឡើង3តួនៅក្នុងត្រាំងបាជើតែម្ចាស់ត្រាំងបាជើគាត់មានផ្កាយជំនួយដែរនៅក្នុងត្រាំងបាជើតួខែរិស័យខាងក្រោមនេះណាចាហើយពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់ម្ចាស់ត្រាំងបាជើដូចថាមានលុយចាយអត់ដាច់ទេប៉ុន្តែអត់សូវសល់ដូចគ្នាចាមានមកចាយអស់ទៅអញ្ចឹងណាព្រោះដែរខងបួងចំគៀបឆៃនេះម្ចាស់ត្រាំងបាជើគាត់នឹងមិនទទួលបានការជួយជ្រោមជ្រែងពីបងប្អូនហើយមួយទៀតគាត់នឹងជាមនុស្សដែរដូចថាមិនអាចចាត់ចែងលុយកាក់បានល្អចាមានមកចាយចេញអស់អីវិញអញ្ចឹងណាចារៀងចាយខ្ជះខ្ជាយហើយដូចថាជាផ្កាយជំនួយចំធាតលៀបចំតួរដូវកាលនេះគាត់វិញល្អម្យ៉ាងធម្មចាស់តាមបាជឺគាត់រកលុយបានជាប់ជាប្រចាំចាគាត់នៅមានកំណត់រកលុយបានរហូតចាយរហូតមិនខ្វះលុយចាយគ្រាន់តែអត់សូវសល់ប៉ុណ្ណឹងហើយសម្រាប់ត្រាំងបាជឺរបស់គាត់ដែលខ្ញុំលើកយកមកចែករំលែកប៉ុណ្នេះចាបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់មើលបាជឺជាមួយនឹងខាងខ្ញុំបងប្អូនអាច message មក account របស់ខ្ញុំបានចាខ្ញុំដាក់ឈ្មោះ Ling Yu Ing ហើយទៅ page របស់ខ្ញុំខ្ញុំដាក់ឈ្មោះ Ling Yu Ing បាជឺ and Feng Shui បងប្អូន chat មកខ្ញុំឲ្យលេខ add Telegram ហើយទៅយើងអាចប្រឹក្សាគ្នាតាម Telegram បញ្ជាក់ជូនជាថ្មីសម្រាប់ការមើលបាជឺគឺមើលតែតាម Telegram ទេมันមានការជួបផ្ទាល់ទេបងប្អូនចាហើយអឺប៉ុណ្នេះចប់ហើយចាអរគុណជម្រាបលា។